ស្ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយដើម្បីធ្វើការចែកម្លែកការបងប្អូនអរគ្នាអំពីវិធីសាស្ត្រក្នុងការកែប្រែផ្ទៃទៅលើ interface Facebook របស់បងប្អូនមើលថាជាទូទៅ Facebook យើងពេលដែលយើងបើកនៅក្នុងជាធម្មតាគឺមានផ្ទៃសណាវាមានផ្ទៃសហើយខ្ញុំចង់ធ្វើការកែប្រែផ្ទៃរបស់វាទៅជាពណ៌ខ្មៅហៅថា dark mode អញ្ចឹងដើម្បីធ្វើការអនុវត្តសូមតាមដានការបង្ហាញរបស់ខ្ញុំដូចទៅប៉ុន្តែមុននឹងមើលការបង្ហាញរបស់ខ្ញុំបងប្អូនដែលជាអ្នកទស្សនាតាម YouTube សូមជួយចុច Subscribe និងរូបកណ្ដឹងមួយលើ Channel របស់ខ្ញុំមកដើម្បីទទួលបាននៅវីដេអូថ្មីៗខ្ញុំនឹងចែកម្លែកទៅកាន់បងប្អូនអរគ្នាហើយសូមអភ័យទោសផងដែរសម្រាប់បងប្អូនគាត់ស្វែងយល់និងចេះនៃការអនុវត្តខាងលើរួចហើយក៏មានកំហុសខុសឆ្គងសូមកាន់តែអភ័យទោសផងអញ្ចឹងដើម្បីធ្វើការអនុវត្តយើងបើក Facebook យើងមកតាមមកបងប្អូនចុចត្រង់នេះខ្ញុំអនុវត្តនៅលើទូរស័ព្ទដៃប្រភេទ Android មកណានេះចុចលើត្រង់ចំណុចបន្ទាត់3ខាងលើនេះត្រេហ្នឹងមកហើយយើងស្វែងរកពាក្យថា setting ណាបាទយើងយក setting and privacy នេះមកហើយបងប្អូនទាញមកនេះយើងទាញមកខាងលើវាអត់មានពាក្យនេះយើងទាញមកខាងក្រោមណាយើងទាញមកពាក្យខាងក្រោមមកយើងស្វែងរកពាក្យថា dark mode បាទនេះឃើញទេបងនេះ dark mode មកបន្តមកវានឹងបង្ហាញពាក្យ2នៅក្នុងហ្នឹងវាមានពាក្យថា on ហើយនិង off ណាយើងដឹងហើយ on មានថាយើងបើក off មានថាយើងបិទអញ្ចឹងបងប្អូនគ្រាន់តែ tick លើ on ណាពេលនោះ interface មានថាផ្ទៃលើ screen Facebook របស់យើងវានឹងធ្វើការបដូរណាពីលក្ខណៈលឺសហើយទៅជាខ្មៅទេមានថាយើងមើលទៅផ្ទៃវាខ្មៅតែម្ដងបាទអាហ្នឹងគេឲ្យឈ្មោះថា dark mode មានថាការកែប្រែពីផ្ទៃលឺសទៅជាផ្ទៃខ្មៅស្អាប់វិញណាហើយបើបងប្អូនចង់ធ្វើការកែទៅជាធម្មតាវិញក៏ចុចត្រង់ហ្នឹងមកណាចុចត្រង់នឹងណាបងប្អូនយក setting ណាមកហើយយក dark mode ហើយយើង off វាវិញទៅណាវានឹងធ្វើការ change ផ្ទៃ interface ផ្ទៃខាងមុខរបស់ Facebook របស់យើងទៅជាពលឺភ្លឺវិញដែរបាទអញ្ចឹងនេះគឺជាការបង្ហាញវីដេអូនេះទៅកាន់បងប្អូនក្នុងគោលបំណងក្នុងការកែប្រែផ្ទៃ interface របស់Facebook បាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនហើយបើសិនជាបងប្អូនមានចម្ងល់ពាក់ព័ន្ធនឹងវីដេអូនេះអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការបង្ហាញជូនហើយអរគុណសម្រាប់បងប្អូនដែលតែងតែទស្សនាវីដេអូក្នុង channel របស់ខ្ញុំសូមអរគុណសម្រាប់បងប្អូនថ្មីសម្រាប់ការជួយចុចគាំទ្រនៅ Subscribe របស់វីដេអូខ្ញុំនឹងធ្វើការស្វែងរកចំណេះដឹងថ្មីៗចែកជូនកាន់បងប្អូនអរគ្នាសូមអរគុណសូមជម្រាបលា